Kingkong ញ៉ាំទឹកជាអីពេញពេញសានគឺតាំងគេដាក់កូនពីថៅក្លៀកអានខនតិចបីថ្ងៃ92 95ចំណែកទៀតនោះវាអត់មានអ្នកថោគាត់ប្រហែល3 4 5មានណាតែគេធ្វើបានពតសោប្រេខ្លាំងពីកាត់ពតសោតោះគេវីដេអូគេគាត់កម្មភាពហ្នឹងមើលទៅវាចង់មើលមែនទេដូចយើង professional គេមានវាគាត់ជាលីមតាតាគេណាពួកគេថាយកមកទៅឯងមិនមានយកមកដល់បាទយកមកពីទីទីហ្នឹងទៅទីណាយកមកតាមនេះណាទីពីថែទៅហ្នឹងហើយគូសលីកុំដាក់ចូលទីចប់ហ្នឹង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 ហ្នឹC'est bien parmi la salle de l'encre, c'est au le encre qui contenait 20%. La 20%. Il y a un petit peu de temps. Il est bien tenu. Les ministres qui sont en France, ils font le paysage. Alors, est-ce que vous pensez que vous voulez faire un zéro? Parce que vous voulez faire un zéro. Parce que vous voulez faire un zéro. Parce que la hauteur est à peu près de 5 mètres de terre. Il y a un peu de terre. 5 mètres. Oui.កំពុងទៅជិះទៀតបាទឥឡូវវានៃចេះទីមកថនទឹកហ្នឹងយ៉ាងគឺលោកគ្នាដូចតែគ្នាទេពីកណ្ដាលមកគុកគុកពីដុំ3គូតលំលន់ទេមួយចាប់មួយយុបគុនដូចគូបងនោះដល់ដល់នេះចិនអំប៉ែនោះដេញដៃតែធ្វើស្បាយ
Kring kira masuk nak. Kring kira masuk. Nah. Chào đây.